អានឹងបាច់វិញនេះគុនដែលភ្លើងមកយើងនោះ5កន្លែងអញ្ចឹងអាណាទៅយើងចង់ដែលអាប់ក្រេតវិញមិនដឹងយើងអាចអាប់ក្រេតបានដល់4000បាត4000បាតគណៈ4000បាតពេញគណៈអានេះហ្វូលគណៈហ្មងអោបកកខ្លះអាប់ហ្វូលអញ្ចឹងមានន័យថាវា5000 KVA អញ្ចឹង1 KVA វាស្មើនឹង800បាតអញ្ចឹងយើង5 KVA វាស្មើនឹង4000បាត4000បាតហើយអបកកខ្លះនេះដែលនោះក៏ហក់ខ្ញៀវខាងហ្នឹងមក1 KVA ស្មើនឹង1000បាតតែប្រស្ដែងទៅទូទៅ1 KVA គឺវាស្មើនឹង800បាត3000បាត5 KVA វាស្មើនឹង4000បាត4000បាតចឹងថ្ងៃក្រោយយើងអាចអាប់ក្រេតបានដល់4000បាតអអានេះតួនាទីរបស់វាស្អីអានេះតួនាទីវាទី1វាដែលគ្រប់គ្រងអំឡុងទីតាំងសេវាណាទី2វាតួនាទីដែលបំលែងផ្លូវផ្លូវដែលសេមកផ្លូវអាសេអញ្ចឹងវាថាផ្លូវទី1មកផ្លូវទី2ថាម៉ាស៊ីនហាយប្រេកអញ្ចឹងណារានពោញាតញោមពងរៀបចំបំពាក់ឧបករណ៍ប្រព័ន្ធសូឡាស៊ីស្ទឹមថ្ងៃ29មេសា2019បងក្នុងទីអារាមវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបបងនឹងឧបករណ៍ផ្នែកប្រព័ន្ធសូឡាដែលបានបំពាក់ជាងកំពុងរៀបចំបំពាក់ទៅចំនួន1800វ៉ាត់ហើយចំណែកម៉ាស៊ីនហាយប្រេកនេះវា5000វ៉ាត់ម៉ាស៊ីននេះថ្ងៃក្រោយយើងអាចអាប់ក្រេតទៅដល់4ភ្លើងទៅដល់4000វ៉ាត់ទៅចឹងអរគុណញោមប្រុសញោមស្រីណាញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសដែលញោមមានសទ្ធាជ្រះថ្លាបានផ្ដល់នៅថវិកាចូលបន់បំពាក់ផ្ទាំងសូឡាចំនួន2600ដុល្លារប្រនាម៉ាស៊ីនហាយប្រិចឧបករណ៍ហ្នឹងគឺI'm sorry.
ព្រោះម៉ាស៊ីនហាយព្រិចម៉ាស៊ីនបំលែងភ្លើង AC DC មិចបញ្ចូលគ្នាព្រោះម៉ាស៊ីននេះវាមានកម្លាំង5000 វ៉ាត់ព្រោះអានេះខ្សែតពីពីសូឡាមកហ៎អានេះមិនធំល្អបាទបោះថៃហ៎បោះថៃគឺដល់70ដុល្លារបោះថៃល្អខ្សែភ្លើងអត់អាចអត់អាចដាក់តូចបានមែនជានេះខ្សែនេះបាទដាក់តូចទៅបានដូចសារឡើងនោះយើងត្រឹមតែ1800ដែរអីតែដោយសារយើងប្រើពិសេសនេះបើរហូតដល់5 kVA អញ្ចឹងតម្រូវយើងប្រើខ្សែធំចាប់ពីនៅពេលយើងចង់អាប់ក្រេតព្រោះខ្សែសាក់ថ្មីនោះហើយអញ្ចឹងសូមបើតែខ្សែក៏យើងត្រូវការតម្រូវទៅតាមម៉ាស៊ីនណាម៉ាស៊ីនកម្លាំងភ្លើងវាខ្លាំងដូច្នេះខ្សែក៏ត្រូវតែធំដែរអូខ្សែនេះផលិតនៅក្នុងប្រទេសថៃជាទូទៅខ្សែថៃល្អបងល្អជាងចិនល្អជាងវៀតណាមចឹងហើយនេះតម្លើងសូឡាតម្លើងផ្ទៀងអត់ទឿននេះបានតម្លើងនៅឧបករណ៍ហាញ់ខ្សែណាជាងខ្សែខ្សែម៉ោងប្រហែលអាចហើយម៉ោង12ណាឆាប់ហើយទៅថ្មបញ្ញាប់ពេញពេញផងស្អែកចឹងឯនឹងថ្ងៃ29ជាងគាត់បានមករៀបមួយចំនួនហើយប៉ុន្តែមិនទាន់ហើយទេគឺស្អែកបានហើយព្រោះស្អែកហើយអាចប្រើបានយកមិញបាច់ភ្លើង4-10ដងដាច់ងាកដាច់ងាកដាច់ហើយថ្មនេះប្រើញោមឃើញនេះក្នុងកត់ថ្មនេះទាំងហាល2ព្រោះតើបោះទាំង2បាទទាំងហាលនេះទាំងហាលជាតិទេអត់សូវស៊ីភ្លើងអូតើមានទាំងហាលជាងបានសឹងបាននៅក្នុងបន្ទប់បើអត់ទាំងហាលជាប់ត្មងបានអីសង្កើតវាក្តៅយល់អញ្ចឹងត្រូវការភ្លើងអញ្ចឹងដល់ពេលដាច់ភ្លើងញឹកញយញឹកញាប់ពេលអញ្ចឹងទៅឥឡូវយើងដាក់ឧបករណ៍សូឡាប្រព័ន្ធសូឡាដើម្បីជួយទោះបីដាច់ភ្លើងរត់ក៏វឹតនៅតែមានភ្លើងប្រើហើយវឹតប្រើមួយខែមួយខែអស់ច្រើនណាញោមខែនេះអស់200,000វឹតណា200,000 $50បាត់ពួកខែខ្លះ300,000 400,000ទៅតាមខែបន្ទានធំធំអីអស់ច្រើនដល់ហើយខែនេះអស់200,000បាត់ហើយអានេះដូចខ្សែកាបមែនប្រភ
ភេទវាដូចខ្សែកាបទួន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 ប៉ុន្តែលូសវាស្ពឿនហ្នឹងគឺស្ពឿនហ្នឹងខ្សែនេះគឺខ្សែភ្លើងប្រើដើម្បីជាមួយនឹងដែលសូឡាហ្នឹងគេហៅថាសូឡាពីនេះសម្រាប់ប្រើជាមួយប្រព័ន្ធសូឡាហ្នឹងចឹងកម្ដៅវាវាអាចត្រូវត្រួតបានរហូតដល់70អង្សាសេអកម្ដៅនៅដល់70ចំណុច70អង្សាសេហើយភ្លើងរហូតដល់ភ្លើងរហូតដល់500វ៉ាត់ចំណុច300វ៉ាត់500វ៉ាត់អត់បញ្ហាគឺទូទៅភ្លើងរាប់យើងសក់ថ្មីគឺភ្លើងចន្ទា220ចំណុចខ្សែភ្លើងនេះអាចទៅបានរហូតដល់500វ៉ាត់អូធំធម្មតាធម្មតាខ្សែភ្លើងយើងប្រើតកាណាខ្សែភ្លើងវាត្រូវត្រង់កម្ដៅត្រូវត្រង់ភ្លើងមិនត្រូវគឺវាអាចឆេះណាឆេះភ្លើងឆេះខ្សែតែខ្សែនេះត្រូវត្រង់ពី300វ៉ុលទៅ500វ៉ុលអត់បញ្ហាហើយកម្ដៅវាបានរហូតដល់70អង្សាពោហើយ70អង្សាវាមិនតែខ្សែភ្លើងត្រាំបានទេតែមនុស្សក៏ងាប់អស់ដែរញោមគាត់តែ40អង្សាផងយ៉ាប់ទៅហើយរំ70ទៀតងាប់ខ្ទេចហ្មងអញ្ចឹងខ្សែហ្នឹងក៏វាត្រូវត្រង់ប៉ុន្តែខ្សែនេះវាសម្រាប់ប្រើជាមួយនឹងឧបករណ៍សូឡាហ្នឹងឯងមកដុំវានេះ70ដុល្លារ100ម៉ែត្រទេអត់ដល់100ទេយទូទៅឡងអើឥឡូវជាងកំពុងតែរៀបចំចាប់ចែងបំពាក់បំពន់គ្រឿងណាគ្រឿងផ្សេងផ្សេងដល់ថ្ងៃនេះបំពាក់បានតែផ្នែកខ្សែភ្លើងហើយនឹងឧបករណ៍ម៉ាស៊ីនហាយព្រិចអាគុយយីអីទៅហើយដល់ពេលចាប់សូឡាស្អែកពឹបចាប់បាច់មានភ្លើងបដោយបាទព្រោះអីយើងតម្លើងស្អីស្អីមុនហើយស្រេចពញាតញោមសំអនុមោទនាចូលបន់ផ្នែកកសាងអគិសនីកសាងភ្លើងអគិសនីពំពាក់នៅក្នុងវឺតក្នុងនោមានកង្ហាមានអំពូលភ្លើងហើយមានផ្ទាំងសូឡាជាដើមញាតញោមមានសទ្ធាជ្រះថ្លាផ្នែកអំពូលភ្លើងសូឡានៅបកូលភ្លើងគឺ100ដុល្លារមួយឈុតវាញោមមួយឈុតវាពេលយកភ្លឺដោយស្វ័យប្រវត្តិពេលថ្ងៃបាត់ដោយស្វ័យប្រវត្តិប្រើបានយូរហើយចំណាយកងហានេះមួយខ្ទង់ប្រហែលជា20ទៅ30ដុល្លារអញ្ចឹងគឺអាចទិញបានហើយបង
ឺដល់ពេលយើងកណិចជាមួយភ្លើងភ្លើង AC ភ្លើងរត់យើងកណិចពីអា Master ឬក៏ពីអានេះអានេះបានដែរត្រូវត្រង់បាននេះខ្សែនេះអត់សូវធំបានទេណាបាទ Master គេនោះអត់ធំនេះស្ទើរអឺសាអបកអបដាក់ទៅដាក់នេះមកវាធំណាវា32ពេល32ពេលហ្នឹងគេទៅនេះដាក់ទៅចឹងបាទទៅតទៅឡើងទៀតទៅតពេលនេះក៏ដោក៏ដោខ្សែខ្សែនឹងដោដូចសំតើហ្នឹងខ្សែដូចសំតើតទៅដូចសំតើតូចចុះយើងឥឡូវយើងប្រើខ្សែមួយទៀតចេញឧបករណ៍នេះទៅអាធំនៅតែមងណាហើយអានេះយើងຕົកប្រើចេញវាធំមកវិញពីនោះមកវិញទៅកើតទេកើតមែនថាដាក់កតុយក្បាលក្បាលកតុយឯងទូសេគ្នាអត់ទេអីអត់អីអត់អីតែខាងនេះយើងដាក់មកមិនបាក់ខោវិញខ្សែតូចទេតូចខ្សែនេះតូចខ្សែតូចហើយយើងចង្កើតូចទៀតអានេះថ្មសម្រាប់ប្រើតែក្នុងបន្ទប់ថ្មហ្នឹងអរគុណញោមខុនប៊ុនណាញោមប្រុសខុនប៊ុនណាញោមស្រីខុនសៅយ៉ាណាពីទីក្រុងស៊ូរិចប្រទេសស្វីសពូដែលញោមមានសទ្ធាជ្រះថ្លាចំនួន2600ដុល្លារដើម្បីបំពាក់ផ្ទៀងប្រព័ន្ធសូឡាប្រព័ន្ធអគ្គិសនីណាថាមពលពន្លឺព្រះអាទិត្យនៅក្នុងទីអារាមវត្តស្លែងចំនួន1800វ៉ាត់ប្រើផ្ទៀងសូឡា15ទៀងប្រើអគុយ10អគុយហើយនៅប្រើម៉ាស៊ីនហាយព្រិចកម្លាំង5000វ៉ាត់ពូហើយម៉ាស៊ីនហាយព្រិចនេះដូចញាតញោមឃើញជាងកំពុងតនេះជាងតម្លៃបើយើងគិតថាម៉ាស៊ីនមួយតួម៉ាស៊ីនហាយព្រិចនេះមួយតម្លៃវាប្រហែលប៉ុន្មានជាងតម្លៃវា750ដុល្លារ750ដុល្លារតែម៉ាស៊ីននេះមួយណាអូញាតញោមនេះម៉ាស៊ីននេះមួយគឺ750ដុល្លារកម្លាំង5000វ៉ាត់ម៉ាស៊ីនហាយព្រិចសម្រាប់ប្រើជាប្រព័ន្ធសូឡាចរានពោញាតញោមពងរៀបចំតខ្សែពោអានេះខ្សែប្រព័ន្ធសូឡាប្រព័ន្ធពន្លឺព្រះអាទិត្យពោដែលបំពាក់ចំនួន1800វ៉ាត់
ហើយជាងកំពុងតែឡើងមកពាក់ខ្សែពោដោយសារវត្តស្លែងយើងមិនទាន់មានបកូលភ្លើងត្រឹមត្រូវច្រើនពូលញាតញោមយើងនៅក្រក្រៃដូច្នេះហើយប្រើគួលអាស័យខ្លះដើមអាស័យខ្លះហើយទៅក៏ចាប់ចងនាយអាយលេចកើតតាមដើមឈើខ្លះមកតាមបច្ចេកទេសយើងមិនអាចណែរៀបភ្លើងតាមក្រោមដើមឈើបានទេប៉ុន្តែដោយសារតែយើងមិនទាន់មានបកូលភ្លើងត្រឹមត្រូវអញ្ចឹងចេះតែប្រើបដអសនសិនទៅប៉ុន្តែយើងចងពីខាងក្រោមទេហើយអានេះផ្នែកអគ្គិសនីធម្មពលសូឡាបងលើព្រះអាទិត្យពកខាងនោះកត់ហើយនឹងសូឡាដែលយើងបានកំពុងដំណើរការកសាងមិនទាន់បានរួចរាល់នៅឡើយទេមានកម្ពស់2ជឿនបងបានប៉ុនេះគឺសកម្មភាពតឡើងអំពូលបំពូលសូឡាពូលសូឡាព្រោះឲ្យជាងកាត់ប្រកេនមក1ជាងកាត់តឡើងផ្ទៀងសូឡា1800វ៉ាត់នៅវត្តស្លែងឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបជាសទ្ធាជ្រះខ្លាញោមប្រុសខុនប៊ុនណាញោមស្រីខុនសាយនាពីទីក្រុងស៊ូរិចប្រទេសស្វីសចំនួន2600ដុល្លារសហរដ្ឋអាមេរិកហើយដល់ហើយជាងកាត់មកតឡើងហើយកាត់ប្រកេនអំពូល1ពូហើយយើងសាកលបងមើលអំពូលនេះឯងដែលទាំងជើងទាំងអី100ដុល្លារតែនេះមិនមែនជើងរបស់កាត់ទេអានេះជើងឈើទេបើជើងរបស់កាត់មកសិតមកកផ្លេហ្នឹងគឺ100ដុល្លារហើយយើងចាំមើលនៅយប់នេះមើលវាភ្លឺយ៉ាងម៉េចខ្លះថ្ងៃប៉ុណ្ណេះវាស្រូបបានពន្លឺខ្លះហីជាងអត់អីដល់យប់ដល់ភ្លឺណាអត់មានបាក់តាច់កង់តាក់កង់អីណាថ្ងៃទី3អត់ភ្លឺខ្លាំងទេថ្ងៃទី1ទី4អត់ភ្លឺតែតឡើងបាន3ថ្ងៃអត់ភ្លឺខ្លាំងដោយសារភ្លើងវាអត់ចាំចូលអូអានឹងកាត់ប្រកេនណាជាងកាត់ប្រកេនមក1ពូសូឡា1ហើយអំពូល1អានេះគឺអំពូលសូឡាមិនមែនផ្ទៀងសូឡាសម្រាប់យកអគ្គិសនីមកប្រើទេអានេះអំពូលសូឡាគឺអំពូលនេះវាមានផ្ទៀងសូឡារបស់វាស្រាប់ពូ
ហើយបើញោមញាតមានសទ្ធាជ្រះថ្លាជាវផ្ទៀងសូឡានេះគឺទាំងបែកវាបកគោលវាកពស់6ម៉ែត្រជាងហើយនឹងសូឡាមកផ្ទៀងអំពូលមួយនេះហើយជើងរបស់វាមកសិតហ្នឹងគឺ100ដុល្លារច្រើនកោហើយវាភ្លឺជុំវិញបើវាភ្លឺបានជុំវិញបានពោញញញោមលើកអំពូលសូឡាអូអំពូលនេះជាងតឡើងសូឡានៅវត្តស្លែងហើយគាត់ប្រគេនមកគ្រឿងជាងហើយមកគ្រឿងនេះមកឈុតវាបើយើងយកទាំងជើងទាំងអីរបស់គាត់ជើងដែកកពស់6ម៉ែត្រអានោះ100ដុល្លារទាំងអំពូលទាំងអីប៉ុន្តែនេះគាត់ប្រគេនតែអំពូលហើយផ្ទៀងសូឡាទេគឺជើងអត់មានទេអាជើងហ្នឹងគេហៅថាបកគោលណាបកគោលហ្នឹងគឺបកគោលដែកកពស់វា6ម៉ែត្របើហើយមកឈុតបើយើងជាវយើងទិញពីគាត់គឺ100ដុល្លារហើយភ្លឺពេលយប់ភ្លឺដោយស្វ័យប្រវត្តិឲ្យភ្លឺខ្លាំងបើអត់ទៅបកគោមកទៀតបណ្ដាច់បាក់មកជួយចូលហើយអានេះកពស់បណ្ដាឯងហើយជាបែទៅខាងណាខាងណៃឯងធ្វើម៉េចបែអញ្ចឹងឯងអើអាចដាក់ក្រោមវិញមកដាក់អូកែក្រោមវិញអានេះវាភ្លឺជុំវិញតាចងក៏បានដែរសំណុកថ្ងៃក្រោយយើងចង់ណែទៅដាក់កន្លែងណាយើងលើកទៅដាក់កន្លែងនោះទៅចង់ហ្នឹងបងចង់នោះហ្នឹងមិនទៅបាក់វាយដីគោលធ្វើអីបើវាយមានតែវាយភ្ជាប់អញថាចងទាំងម្ដងក៏បានចូលហើយអើវាយមានដីគោលអត់Thank you.